ឯងមនសាសនាអស់គ្នាបានជួបគ្នានៅលំហលេខ6កញ្ញាដេរវេទី2នៃអនុគមង៉ើសេនេះអិចស្មើអិចក្រេបូក4អុកគីបងប្អូនបាទចុះលំហនេះជាលំហដែលមាននៅក្នុងសៀវភៅពុំថ្នាក់ទី12ទំព័រទី55បាទហើយបងប្អូនចង់ទស្សនាលំហតាំងពីដើមមកបាទសូមបងប្អូនមកខាងក្រោមវីដេអូរបស់ខ្ញុំកន្លែងដាក់ description នឹងមកខ្ញុំបានដាក់ link បងប្អូនមានតាំងពីមេរៀនទី1ទី2ជុំលំហចម្ពុះ1ហើយនឹងមេរៀនដែលរវៃនេះបងប្អូនបាទអញ្ចឹងបងប្អូនចង់ទស្សនាមួយណាបងប្អូនគ្រាន់តែចុចលើលីងហ្នឹងទៅវានាំបងប្អូនទៅដល់ហើយបាទអញ្ចឹងឲ្យខាត់ពេលបងប្អូនយើងកណីលំហាត់របស់យើងតែម្ដងបាទអញ្ចឹងដើម្បីកណីដែលរវៃទី2យើងគ្រាន់តែដែលរវៃទី1ហើយយើងដែលរវៃទី1លើអាដែលរវៃទី1ហ្នឹងម្ដងទៀតមកយើងបានបងប្អូនបាទអញ្ចឹងបងប្អូនមើល Z របស់យើងនៅវាចូលរូបមន្តទម្រងមួយណារបស់ដែលរវៃបាទអញ្ចឹងវាចូលរូបមន្តអុយបងប្អូនបាទរូបមន្តអុយហ្វាកុនអិនបាទរូបមន្តរបស់យើងបើ Z នៃ X បាទស្មើអុយស្វាយគុណ N បាទនោះនៅពេលដែលយើង D រវេ Z នៃ X បាទវាបានបោះ N មកមុខបាទបោះ N មកមុខហើយអុយព្រីមអុយស្វាយគុណ N ដក1បាទនេះនៅពេលដែលយើង D រវេយើងបានបែបហ្នឹងបាទអញ្ចឹងតែយើងទៅតែម្ដងបាទអញ្ចឹងនាំឲ្យមកបាទនាំឲ្យz prim x បាទ dv នេះ z x ស្មើអញ្ចឹង n របស់យើងនេះបោះ n មកមុខបាទ n របស់យើងគឺ3អញ្ចឹងបោះ3មកមុខមកហើយអុយ prim នេះអុយទីទូទាំងអស់នេះបាទគឺ x ការ៉េបូក4បាទអញ្ចឹងបាន x ការ៉េបូក4 prim បាទហើយអុយបាទអុយរបស់វាគឺដែល x ការ៉េបូក4ស្វាយគុណ n ដក1 n របស់យើង3បាទនេះ3អញ្ចឹង3ដក1បាទតោះទៀត c prime នៃ x បាទស្មើអញ្ចឹងយើង d រវៃឲ្យជាប់ d រវៃមកបងប្អូនបាទអា3នេះនៅតែដែរមក3នេះ d រវៃ x ការ៉េយើងបោះ2មកមុខបាទយើងប្រើរូបមន្ត x ស្វាយគុណ n បាទពេល d រវៃទៅយើងបោះ n មកមុខបាទយើងប្រើរូបមន្តមួយនេះបាទបើ z នៃ x បាទ z នៃ x ស្មើ x ស្វាយគុណ n បាទពេលដែល d រវៃ z នៃ x ហ្នឹងទៅយើងបាន n x ស្វាយគុណ n ដក1បាទយើងប្រើរូបមន្តនឹងបាទអញ្ចឹងយើងមើលតទៀតបងប្អូនបាទអញ្ចឹងនេះ n វាគឺ2អញ្ចឹងពេល d រវេទៅយើងបោះ2មកមុខបាន2បាទ x ស្វាយគុណ n ដក1បាទអញ្ចឹង n របស់វា2 2ដក1គឺសល់1អញ្ចឹង x ស្វាយគុណ1យើងមិនអាចទេទេបាទ4 4ជាចំនួនថេឲ្យតែចំនួនយើង d រវេទៅគឺស្មើ0អញ្ចឹង0បូក0យើងមិនអាចដាក់ទេបាទបាត់មកវិញហើយគុណនេះបាទគុណនឹង x ការ៉េបូក4បងប្អូនមើល 3.2 ចឹងសល់បើសំទោស 3.1 ចឹងសល់2បាទនេះបាទអញ្ចឹងតទៀតបាទ z prim នៃ x បាទស្មើចឹងយើងគន់អាគុណ3ចូលមកបងប្អូនបងប្អូនបាទ3 2ដង 6x បាទ3 2ដង 6x បាទគុណនឹង x ការ៉េបូក4 o ការ៉េបាទចាំបងប្អូនមើលយើង d រវេទី2បាទ d រវេទី2ឥឡូវនេះយើង d រវេទី1ហើយយើងគាត់ d រវេលើវាម្ដងទៀតមកបាទអញ្ចឹងដើម្បីឲ្យស្ងាយស្រួលយើងគន់នេះចូលពលិតនេះសិនមកបាទអញ្ចឹង z prime នៃ x បាទយើងពលិតតាមរូបមន្តមកបាទអញ្ចឹងអានេះ 6x បាទគន់នឹងអានេះ a + b + o ការ៉េបាន a ការ៉េអញ្ចឹង a ការ៉េរបស់យើងគឺ x ការ៉េហើយការ៉េពីលើទៀតបងប្អូនបាទ x ការ៉េនៃ x ការ៉េបាន4បាទនេះបូកឲ្យបាទ2ដង a b បាទ2 2ដង a b បាទ2ដង a របស់យើងគឺ x ការ៉េបាទគាត់នឹង b របស់យើងគឺ4បាទ
រួចហើយបោកឲ្យ3ការ៉េ3ការ៉េគឺ4ការ៉េបងប្អូននេះនេះ4ការ៉េបាទអញ្ចឹងស្មើទៀតមកបងប្អូនបាទស្មើបាទយើងស្មើសរសេរ print x វិញដដែលបាទស្មើអញ្ចឹង 6x គុណឲ្យ 4x ផ្សាយគុណ4បូកឲ្យ4 2ដង8បាទ x ការ៉េបូក4ការ៉េស្មើ16បាទអញ្ចឹងយើង derivative អានឹងគុណពលិតទៅម្ដងទៀតមកបងប្អូនគុណពលិតចាំយើង derivative បាទងាយស្រួល derivative ឆាប់ចប់បាទអញ្ចឹង z print x ស្មើបាទអញ្ចឹងគុណ6ចូល6 x ចូលបងប្អូនបាទ6 x គុណនឹង x ស្វ័យគុណ4បាន6 x ស្វ័យគុណ5បូកឲ្យគុណមានបងប្អូនបាទ4បូក1នេះបាន5បាទអានេះបូកបាទបូក6 8ដង48 x គុណនឹង x ការ៉េបាន x ស្វ័យគុណ3បាទ6 16ដងបងប្អូនបាទ6 6ដង36ត្រា3 6ដង6 6 8 96បាទហើយ x បាទអញ្ចឹងយើង derivative លើអានឹងមកបងប្អូនបាទអញ្ចឹងយើង derivative លើវាមក derivative ទី2នៃ zx ស្មើបាទ derivative នេះយើងប្រើរូបមុនមិញណាបងប្អូនរូបមុន x ស្វ័យគុណ n ណាបាទអញ្ចឹងកាលណា x ស្វ័យគុណ n យើងបោះ n វាមុខបាទអញ្ចឹង n របស់វា5អញ្ចឹងបោះ5មុខមក5គុណនឹង6 6 5ដង30បាទអញ្ចឹង30 x ស្វ័យគុណដក1នេះ n របស់វា5អញ្ចឹង5ដក1អញ្ចឹងសល់4បងប្អូនបាទបូកឲ្យបាទអានេះពេល derivative ដែរដូចគ្នាយើងបោះ3មុខបាទ3គុណនឹង48មកបាទអញ្ចឹង3 8ដង24ត្រាទៅ2បាទ3 4ដង12 12នឹង2 14 144 x ស្វ័យគុណដក1ចេញមកបាទ3ដក1ចេញសល់2បាទបូកឲ្យនេះ derivative 96x បាទពេល derivative ទៅគឺបាន96បាទអិចអស់ហើយបាទអញ្ចឹងដូចនេះមកបងប្អូននេះចំឡោយបាទដូចនេះ derivative ទី2នេះ zx ស្មើ 30x ស្វ័យគុណ4បូកឲ្យ 144x ស្វ័យគុណ2បូក96បងប្អូនអ្នកការទស្សនារបស់បងប្អូនយើងជួបគ្នានៅលំហាត់លេខ6ចំណុចចបន្តទៀតបងប្អូនជម្រាបលា